មានគេសួរខ្ញុំច្រើនណាស់ថាស្ត្រីអស់រដូវហ្នឹងគាត់គួរញ៉ាំវីតាមីនប្រភេទអីគេថ្ងៃនេះខ្ញុំចង់និយាយបន្តិចថាតើនៅពេលដែលយើងអស់រដូវហ្នឹងយើងបាត់បង់អីគេអ្វីដែលយើងបាត់បង់ហ្នឹងគឺអរម៉ូន estrogen ហើយអរម៉ូន estrogen ហ្នឹងគឺវាមានតួនាទីច្រើនប៉ុន្តែតួនាទីសំខាន់មួយគឺពាក់ព័ន្ធជាមួយនឹងឆ្អឹងហើយសកម្មភាពដែលវាការពារឆ្អឹងរបស់យើងហ្នឹងជួយការបឺតស្រូបកាល់ស្យូមហ្នឹងចូលទៅក្នុងឈាមនៅពេលដែលយើងញ៉ាំចំណីអាហារអីដែលមានសារធាតុកាល់ស្យូមណាទី2ទៀតគឺវាជួយទប់កុំឲ្យមាន bone resorption ណាបានន័យថាទប់ធ្វើម៉េចកុំឲ្យកាល់ស្យូមហ្នឹងវាចេញពីក្នុងឆ្អឹងរបស់យើង estrogen ហ្នឹងវាជួយទប់អាហ្នឹងដល់អញ្ចឹងទៅកាល់ស្យូមវាមានគ្រប់គ្រាន់នៅក្នុងឆ្អឹងអញ្ចឹងឆ្អឹងរបស់មនុស្សស្រីយើងដែលកំពុងមានរដូវហ្នឹងវារឹងមាំល្អប៉ុន្តែនៅពេលដែលយើងអស់រដូវឆ្អឹងរបស់យើងហ្នឹងចាប់ផ្ដើមពុកផុយអញ្ចឹងបានវីតាមីនដែលសំខាន់គួរញ៉ាំវីតាមីនដែលជួយឆ្អឹងហើយវីតាមីនដែលជួយឆ្អឹងគឺជាវីតាមីនដែលជួយក្នុងការបឺតស្រូបកាល់ស្យូមចូលទៅក្នុងឈាមហើយរត់ទៅរកឆ្អឹងគឺពពួកវីតាមីន D អ្នកខ្លះគាត់គិតថានៅពេលដែលគាត់អស់រដូវគាត់សម្រុកញ៉ាំតែកាល់ស្យូមពេលខ្លះយើងញ៉ាំកាល់ស្យូមចូលពេញគ្រប់គ្រាន់តាមទឹកដោះគោតាមអីនៅក្នុងខ្លួនក៏ប៉ុន្តែដោយសារយើងអត់មានអរម៉ូនដើម្បីបឺតស្រូបអាកាល់ស្យូមនឹងចូលទៅក្នុងឈាមរបស់យើងទុកដាក់ជាមួយនឹងឆ្អឹងដល់អញ្ចឹងទៅយើងញ៉ាំកាល់ស្យូមជាច្រើនប៉ុន្តែឆ្អឹងរបស់យើងនៅតែអត់បានគ្រប់គ្រាន់អញ្ចឹងទន្ទឹមនឹងការញ៉ាំកាល់ស្យូមបងប្អូនទាំងអស់គ្នាកុំភ្លេច check មើលថាតើវីតាមីន D គ្រប់ឬនៅហើយអ្វីដែលគេមានលក់នៅតាមទីផ្សារអាកាល់ស្យូមបូកជាមួយវីតាមីន D ហ្នឹងខ្ញុំឃើញមានវីតាមីន D វាតិចតួចមែនតើពេលដែលយើងញ៉ាំទៅចំពោះអ្នកដែលគេអត់ខ្វះវីតាមីន D អត់អីទេប៉ុន្តែប្រសិនបើអ្នកដែលខ្វះហ្នឹងគឺញ៉ាំអាកាល់ស្យូមវីតាមីន D បន្តិចតួចហ្នឹងគឺញ៉ាំអត់គ្រប់គ្រាន់ទេព្រោះអីកម្រិតដែលគេលក់នៅទីផ្សារគឺជាប្រភេទ supplement អញ្ចឹងបងប្អូនត្រូវមកពេទ្យតេស្តមើលថាវីតាមីន D គ្រប់នៅប្រសិនបើអត់គ្រប់គឺគ្រូពេទ្យត្រូវឲ្យវីតាមីន D ហ្នឹងលក្ខណៈព្យាបាលឲ្យវីតាមីន D ហ្នឹងពេញលេញបានយើងចាប់ផ្ដើមញ៉ាំកម្រិតអា supplement ដែលគេលក់នៅតាមទីផ្សារអញ្ចឹងចំណុចនេះគឺសំខាន់មែនតើខ្ញុំចង់ឲ្យបងប្អូនស្រីៗដែលគាត់ត្រៀមអស់រដូវឬក៏អស់រដូវហើយហ្នឹងគឺគាត់យកចិត្តទុកដាក់ចំពោះចំណុចរឿងវីតាមីន D ហ្នឹងហ្មងរឿងមួយទៀតដែលមនុស្សស្រីអស់រដូវគឺគាត់ជួបប្រទះច្រើនមែនតើគេហៅថា hot flash គាត់មានអារម្មណ៍ថាបែកញើសគាត់មានអារម្មណ៍ថាក្តៅរហូតអាហ្នឹងគឺជាសញ្ញាមួយដែលវាអត់ឲ្យផលអាក្រក់អីទេវាអត់ធ្វើឲ្យសុខភាពយើងអន់ថយទេប៉ុន្តែគឺជាផលរំខានមួយដែលយើងពិបាកក្នុងក្នុងការរស់នៅប្រចាំថ្ងៃអញ្ចឹងអ្វីដែលអាចជួយបានការសិក្សាគេបង្ហាញថាពពួកវីតាមីន E ពពួកវីតាមីន E យើងអាចញ៉ាំចន្លោះពី200 IU ទៅ400 IU នៅក្នុងមួយថ្ងៃបានប៉ុន្តែជាទូទៅខ្ញុំអត់ណែនាំឲ្យញ៉ាំលើស400 IU ទេដោយសារវីតាមីន E គឺជាប្រភេទវីតាមីនរលាយនៅក្នុងខ្លាញ់អញ្ចឹងប្រសិនបើយើងញ៉ាំលើសវាអាចមានលក្ខណៈឲ្យទៅជា toxicity អញ្ចឹងអ្វីដែលណែនាំគឺញ៉ាំក្រោម400 IU នៅក្នុងមួយថ្ងៃហើយវីតាមីន E វាមានសារធាតុគេហៅថា antioxidant អញ្ចឹងចំពោះអ្នកដែលគាត់អស់រដូវស្បែករបស់គាត់យើងឃើញថារៀងឆាប់ស្ងួតរៀងឆាប់ជ្រីវជ្រួញអីហ្នឹងវីតាមីន E ក៏អាចជួយបានដែរអញ្ចឹងប្រសិនបើសួរខ្ញុំថាតើស្ត្រីអស់រដូវណែនាំអីខ្ញុំណែនាំតែប៉ុណ្ណឹងទេប៉ុន្តែមុននឹងបងប្អូនចាប់ផ្ដើមញ៉ាំវីតាមីនឬក៏បងប្អូនញ៉ាំអាហារបំប៉នជា supplement អីខ្ញុំគិតថាបងប្អូនគួរតែ check ចំណុចមួយចំនួនដូចខ្ញុំនិយាយចឹងទី1វីតាមីន D គ្រប់គ្រាន់អស់នៅកាល់ស្យូមមានគ្រប់គ្រាន់អស់នៅហើយនឹងញ៉ាំបន្ថែមនៅពពួកវីតាមីន E ខ្ញុំគិតថាប៉ុណ្ណឹងល្អសម្រាប់ស្ត្រីអស់រដូវ OK អរគុណច្រើនថ្ងៃក្រោយជួបគ្នាទៀតណាbye bye.